ំនៃចំណុកគ្រប់លោកផលទួលកន់ទៀតយូររេងគុំធ្ងន់ស្មាហេតុមុនណាកាជួជួរងជ័យមានលោកអាចារ្យភក្ត្រាពុទ្ធីនំនឹងសម័យកុលលោកមេតាមានលោកអាចារ្យភក្ត្រាពុទ្ធីនំនឹងសម័យកុលលោកមេអរលោកបាទគ្រប់ជើញឯដាំមិត្តអញ្ចាញ់របស់លោកបាដាក់នៅគ្រឿងផោះបណ្ដាការទើបនិយាយកិច្ចការជើងក្រោយតើលោកបាអនុញ្ញាតឬយ៉ាងណាសុំទានសុំមានប្រសាសន៍បាទបាទសាធុប្រពៃណាស់បាទឯកឧត្តមលោកទាវត្រូវជាមេដាបណ្ដាខាងបុត្រីលោកអញ្ជើញចេញមកទទួលនៅខាងមុខក្រុងជ័យបាទអញ្ចឹងសុំអញ្ជើញលើកដៃសំពះបាទលើកដៃជម្រាបសួរបាទជម្រាបសួរតឡងបាទចេញចេញតឡងចូលក្នុងបាទបាទចេញដើរមុតបាទបាទចេញចេញកូនកន្លោះខិតមកខាងមុខមកបាទសូមការអនុញ្ញាតក្រុមជើងលោកជំទាវដែលមានព្រះដឹកដៃកូនកំមុំបាទចេញចេញមកមុខមកកូនកន្លោះបាទតកូនកន្លោះបាទបាទឆាត់មួយមកអូនបាទអត់ទេកុំកុំកុំអាកូនកុំអាកំបានលឿនពេកចាប់ការយកកំងផ្កាមកកូនបាទបាទអោនតិចមកកូនកន្លះបាទកាន់កាន់កាន់ចង់កំងផ្កាសិនបាទមើលមុខគ្នាឲ្យញឹមបាទបាទចេញជូនផ្កាស្លាមកជូនផ្កាបាទជូនផ្កាស្លាមកកូនកំមលើកដៃសំពះវិញបាទបាទចេញចេញកាន់កាន់ឲ្យជាប់មកអូនកាន់ឲ្យមមកូនដាក់ដាក់ចុះក្រោមតិចមកកូនរៀបបេះដូងវិញបាទឲ្យបងជួងបាទបាទមកដាក់លើកាន់កាន់ចុងកាលយកដាក់លើកាសាមកបាទអត់ទេធម្មាសព្ភសង្ឃានុភាវេណសទ្ធាសោថេភវន្តោទេបាទសូមជើញបាទជើញជើញអ្នករំអ្នកច្រៀងបាទអរគុណ
នឹងភ្នំបងស្រមាតាចេញកូនប្រុសកូនស្រីលើកដៃប្រណម្យឡើងបាទថ្វាយអង្គមបាទមើលប៉ាម៉ាក់យើងហើយថ្វាយអង្គម3ដងបាទស្មើគ្នាបាទថ្វាយអង្គម3ដងកូនបាទយកបន់យកកុសលយកស្រីសុស្ដីពលាពេលព្រឹកបាទចេញកូនកន្លោះលើផ្កាស្លាឡើងកូនកំមុំត្រកែងដៃកូនបាទហើយមើលមកប៉ាម៉ាក់យើងញញឹមបាទអាយដាំលោកទៀលលោកទទួលបាទឲ្យពរឲ្យជ័យកូនបាទអាយដាំលោកទៀលទទួលបាទឲ្យពរឲ្យជ័យកូនបាទចេញថ្វាយគុំបាញ់ដងទៀតបាទបាទថ្វាយគុំញឹកបានបនញយកូនបាទតាមេត្តាបិតាយើងថ្វាយគុំទៅមិនខុសទេបាទបានបនបានកុសលនៅខាងហ្នឹងកូនបាទបាច់ដោកន្លែងចេញក្រាបថ្វាយអង្គមបាទប៉ាម៉ាក់យើងលើកដៃប្រណម្យឡើងកូនបាទអាយដាំមើលមកកូនបាទប
បាទសូមអធិស្ឋានបាទបាញ់លើកដៃសាពះបាទចេញចេញថ្វាយកុំប៉ាម៉ាក់យើងកូនថ្វាយកុំ3ដងកូនស្មើគ្នាបាទបាទចេញកូនមហាបាទអ្នកណានៅចិត្តហៅកូនមហាតាណាយបាទកូនប្រុសកូនស្រីសូមជូនការស្លាក្នុងថ្ងៃមង្គលស្រីសុស្ដីបាទសូមលោកពុកឲ្យពរឲ្យជ័យដល់កូនប្រុសកូនស្រីបាទបាទសូមគ្រប់ជ័យលោកជំទាវដែលមានព្រះដឹកដៃកូនកំមុំបាទបាទលោកមេបាខាងបុត្រីបាទលោកបញ្ញុលតោះអីទេបាទសូមគ្រប់ជ័យជាបន្តបាទសាធុអរគុណលោកបាខាងបត្រីបាអញ្ញាតឲ្យមហាខាងខ្ញុំបាទបានចូលខ្លួនមកសុំស្រឡាញ់សុំរាប់អានស្រឡាញ់ចិត្តស្រឡាញ់ថ្លើមរួចហើយគៀកខាងក្រោយនេះខ្ញុំបាទសុំស្លៀកនៅប្រមួងព្រីងទុំពហុមអាវផាយអនសាយមាត់ថងតម្រង់ថងរងចាក់តែពេងពីតម្កល់លើពៀនដិតទៀនមកគូមនុស្ស3ម៉ាត់លើកហាត់ឡើងគោរពប្រតិបត្តិដល់អាដាមលោកជំទាវអ្នកអកញ្ញាលោកជំទាវអស់លោកវិបាទូចធំអាដាមរៀមច្បងទាំងអស់វិដាមធ្នាក់ដៃកណ្ដាធ្នាក់ដៃចុងធ្នាក់ដៃទីគោរពបាទសូមទានជ្រាបសូមជម្រាបមានសាសថ្ងៃនេះបាទមហាខាងខ្ញុំបាទបានហែហោមនៅគ្រឿងភ័ព្វភាបណ្ដាការមានផ្លែឈើចេកទុំនំផ្អែមគ្រឿងអបិសពមានផ្លែឈើគឺទាំងតោកមកទាំងថាសដាក់លើទៀបរៀបទាំងជួរយ៉ាងច្រើនសន្ធឹកសន្ធាប់បំភ្លាប់មានដាក់នៅលើកន្ទើលក្រាកំរាព្រំរៀបចំទៅតាមក្បួនតាមក្បាតបាត់ប្រាក់4បាទដោយស្លាដកស្លាកន្សែងនិងផ្លាថងរងប៉ុន្តែក្នុងពេលនេះមហាខ្ញុំបាទបាននាំមកស្លាដកស្លាកន្សែងស្លាថងរងដើម្បីជូនលោកវិបាវិសាតាមការគួរតើស្រុកទេសរបស់លោកវិបាទទួលទានស្លាណាជាមុខទុកស្លាណាជាក្រោយសូមទានសូមមានប្រសាសន៍បាទបាទសាធុប្របីណាស់ដល់យកទៅតាមពេលវេលាខ្លីកម្មវិធីច្រើនបាទស្រុកទេសរបស់មហាមេបាខាងខ្ញុំបាទលោកទទួលទានមលោកគប់ស្លាគប់តែម្ដងបាទអញ្ចឹងសូមគ្រប់ជើងលោកគ្រូក្លែងបាទលោកប្រគំបត់ជុំជាតិបាទចេញកូនកូនមកខាងមុខមកអូនមកខាងមុខសិនមកកូនចេញចេញមកកូនមហាបាទ
សំជែងគ្រប់ផ្លែងមកលោកបកុំបាត់ពុកបើកលើកស្លាជូនអស់លោកមេបាទទួលទានបាទបាមកទាំង4ចេញកូនបាទស្វែងគុំហើយទៅងើបចោះបាទទៅផ្លាស់កៅអៅបាទចេញលើកដៃប៉ុណ្ណឹងឡើងកូនស្វែងគុំ3ដងកូនបាទស្វែងគុំ3ដងកូនស្វែងគុំបាទបាទយុគ100បាទបាទចេញចោះកូនសម័យកាលថ្មីនេះបាទគឺមិនសូវការទទួលទានមនុស្សខ្លាប្រមាណទេប៉ុន្តែការប្រົບធ្វើនេះដើម្បីកម្អោយបាត់ប្រពៃនេះទំនៀមទម្លាប់ខ្មែរយើងពីបរមបរានមកនោះបាទហើយម្យ៉ាងវិញទៀតបាទលោកមហាបានមានប្រសាសន៍ថាបាទផ្លែឈើចេកទុំនំផ្អែមគ្រឿងប្រពៃស្របរាប់មិនអស់បាទច្រើនសន្ធឹកសន្ធាប់ចឹងទេអស់លោកមេបាក្មេងៗលោកអាចមើលឃើញច្បាស់ដោយឡែកលោកមេបាចាស់ក្រែងលោផ្នែកឆ្វេងលោកលកំផ្នែកស្ដាំលោកលងិតមើលឆ្ងាយមើលចិត្តប្រមាណដិតដល់យល់ឃើញយ៉ាងណានោះបាទសុំពឹងពររអញ្ញាកដាលបាទរៀងផ្លែឈើជូនអស់លោកមេបាដូចតទៅបាទសុំក្រុមជើងបាទក្រុមប្រណាមអាចដំលោកជំទាវលោកអង្ញាលោកជំទាវលោកមេបាលោកចលេកតាភ្ញៀវកិត្តិយសសូមគោរពជម្រាបសួរលោកណាបាទជម្រាបសួរលោកគ្រូអាចារ្យជាអធិបតីផងទេបាទសាធុបាទ
ឃើញថាលោកអ្នកមហាលោកបានគោរពស្នើការចំពោះអស់លោកមេបារួចចប់សពគ្រប់ហើយអញ្ចឹងលោកបានពឹងពើរកខ្ញុំបាទទាំង4នាក់ឲ្យធ្វើជាអាជ្ញាកណ្ដាលដើម្បីជ្រៀងរៀបរាប់សពផ្លែផលាលើកជូនអស់លោកមេបាលោកបានពេចពលមិលមើលថាតើគ្រប់គ្រាន់សំលមម36មុខដែរទេអញ្ចឹងខ្ញុំបាទទាំង4នាក់ក៏ទទួលភារៈជាអ្នកឡើងបេះបលេះរៀបរាប់ជូនអស់លោកមេបាជ័យយ៉ងជ័យសុហងសុសកងថ្ងៃនេះថ្ងៃជីពលាល្អមែនអងមិនមែនបានអ្វីទៀតបន្តល
មានមនុស្សមានសាលា36មុខងាយ36មុខងាយបាទសូមទានជ្រាបជម្រាបប្រសាសន៍ទៅដល់អលោកអ្នកមហាដែលលោកបានពឹងពោរកចំបាត់ឥឡូវចំបាត់ទាំង4អ្នកបានឡើងបេះប្រលេះសពផ្លែផ្លារៀបរាប់ឃើញថាគ្រប់គ្រាន់សំលមម36មុខទុកជាការស្រេចហើយគ្រាន់បេះប្រលេះជាខ្នាច់មកមុខមកគូមកមកគូឥឡូវចំបាត់បាននាំជូនលើកជូនដល់លោកមេបាទេណាបានលោកបានពិនិត្យផ្ទាល់បាទលើកជូនលោកមេបាខាងបុត្រីបាទចេញចេញលើកជូនបាទបាទញាកដាលទាំង4អ្នកបាទជាតំណាងឲ្យលោកមេបាខាងបុត្រាបាទអញ្ចឹងយើងលើកជូនទៅខាងលោកមេបាខាងបុត្រីហើយផ្លែឈើទាំងអស់នេះដោយលោកកញ្ញាកដាលលោកមានប្រសាសន៍អញ្ចឹងថាមានចំនួន36មុខទុកជាមង្គលសិរីសួស្តីក្នុងថ្ងៃរៀបអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីហើយលោកកញ្ញាកដាលលោកគ្រាន់តែបេះជាខ្នាច់មកមកគូប៉ុណ្ណឹងទេហើយបាទអញ្ចឹងអស់លោកមេបាលោកបានពេចពើរមើលមើលថាផ្លែឈើនេះគ្រប់បាទ36មុខពិតប្រកបមែនហើយលោកគ្រាន់តែបណិតមើលទេហើយលោកបង្វល់ខ្នាច់នេះជូនទៅអាញាកដាលវិញដែលខំឡើងបេះប្រលេះមកតាំងពីព្រៃហើយមកពៀនមកភូមិសំបុកសុកសំបោនោះបាទអញ្ចឹងសូមគ្រប់ជេងលោកមេបាលោកលើកជូនទៅអាញាកដាលវិញបាទដោយជាប់ទំនប់ដៃបន្តិចតួចត្រឡប់ទៅវិញបាទបាទអរគុណណាស់បន្ទាប់ពីអាដាមលោកជំទាវលោកមេបាធំទាំង4ដែលលោកបានរៀបចំសម័យខ្លួនទាំងពីរនេះឱកាសដ៏ឧត្តមនេះលោកបានពឹងពោររយើងខ្ញុំទាំង4នាក់ដែលតំណាងឲ្យគ្រួសារអ្នកសុខនិងនាងចម្រើនស្រីនិងមង្គលឡើងមកច្រៀងរៀបរាប់នូវផលភិបណ្ដាការជូនលោកមេបាបន្ទាប់ពីអាដាមលោកជំទាវលោកបានពិតពើរមើលមើលផ្លែផលានុផលទាំងអស់នេះរួចស្រេចកាលណាលោកមានទឹកប្រតិចិត្តល្អក៏បានជូនជារង្វាន់ខាន់ខាវសម្រាប់យើងខ្ញុំដែលជាអ្នកបំពេញកិច្ចជូនដល់បត្រាបត្រីរបស់លោកផងដែរជាខ្ញុំគ្មានអ្វីក្រៅពីលើកម្រាមដៃដល់ប្រសពសិទ្ធពរជ័យជូនឯកឧត្តមលោកជំទាវលោកឯកបាទធំទាំង4ជាពិសេសសម័យខ្លួនទាំងពីរនេះឱកាសដ៏ឧត្តមនេះក៏ដូចជាបាទគោរពជូនពរដល់លោកជំទាវសម្ដេចដែលលោកបានផ្ដល់កិត្តិយសដ៏ឧត្តមនេះឱកាសនេះនិងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់សូមឲ្យជួបតែសេចក្តីសុខនិងសុភមង្គលជារៀងដរាបតរៀងទៅជ័យអង្គសួងសុខមែនអង្គជារៀងរាប់ផ្លែឈើជូនលោកឯកបាពិតជាមានសេរីសុស្ដីជ័យមង្គលមែនអង្គបើសិនជាមែនបានអ្វីជាបន្តបាទសូមជម្រាបជូនអញ្ញាកដាលថាទឹកនៅខាងត្បូងផ្ទះបាទហើយមានទូកមានអីសពគ្រប់ប្រការអញ្ជើញអំទូកត្រឡប់ទៅវិញបាទអំទូកតំណាងចឹងទៅអោទុំអលិងតងអាយឆោមយងអូនអាយប្រញាប់យីត្រាអោទុំអលិងខំយងអូនអើយប្រញាប់យីត្រាក្នុងថ្ងៃពិភពកលកាអើយបត្រាបត្រីលោកមេ
បាសំបានសំសួរស្នេហ៍បាសំកាន់ញាតគ្រប់ជ័យលោកជំទាវដែលមានព្រះដឹកដៃកងកម្លោះបាសំកាន់ញាតគ្រប់ជ័យលោកជំទាវដែលមានព្រះដឹកដៃកងកម្លោះបាបែរមុខទៅប៉ាម៉ាក់យើងសិនកូនបាទចេញបែរមុខទាំងពីរកូនបែរមុខទៅប៉ាម៉ាក់សិនកូនបាទអេមអើយជុំគង់អាយកូនរត់លោកអាបាយតាមេតាអើយនឹងបាយណាអោដែលជាថ្ងៃនេះថ្ងៃជាវេលាល្អអោអោដែលជាថ្ងៃនេះថ្ងៃជាវេលាបាននៅក្នុងថ្ងៃនេះអាដាមនោះជំទាវលោកបានរៀបចំមង្គលភាពាបុត្រាបុត្រីនៅក្នុងថ្ងៃនេះលោកក៏បានរំលឹកនឹកដល់ទូសបរមីវត្ថុស័ក្តិសិទ្ធិត្រង់រិតមានរុក្ខទេវតារក្ខទេវតាភូមិទេវតាអាកាសទេវតាទេវតាដែលថែរក្សាទីទឹកដីជ័យភូមិរបស់មេដាវេដាខាងបុត្រីនិងជាពិសេសលោកដាវេដាទាំង4សម័យខ្លួននឹង2រំលឹកនឹកដល់បដិសន្ធិឌួងវិញ្ញាណខន្ធជាដូនយតាញាតិកាទាំង7សន្តានដែលបានបែកចែកឋានទៅកាន់លោកកមុកនោះក៏សូមអញ្ជើញបដិសន្ធិឌួងវិញ្ញាណខន្ធជាដូនយតាទាំងអស់នោះមកទទួលនៅគ្រឿងភ័ព្វភាបណ្ដាការដែលវេដាវេដាទាំង4សម័យខ្លួននឹង2បានរៀបចំមង្គលភាពានៅក្នុងថ្ងៃនេះវណ្ណៈ
ើញមកដល់ហើយក៏សូមឲ្យសែបសោយរួចរាល់ហើយវិសិទ្ធពរជ័យសិរីសួស្តីដល់ឯកឧត្តមលោកជំទាវព្រមទាំងអស់លោកស្រីដែលបានផ្ដល់កិត្តិយសនៅក្នុងទីនេះឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនចាប់តាំងពីពេលនេះតរៀងទៅអស់ថ្វាយភ្លេងកងសោយគ្រប់ជើងដល់ដៃចាស់តំរងចាំទទួលយកនៅខាងក្រៅបាទរឹងជើងស្នែងដែលហែហមជីដូនជីតាកងម៉ាញាតិកាទាំង7សន្តាននៃការពៀននៅខាងក្រៅសំរងចាំទទួលយកនៅខាងក្រៅបាទរឹងជើងស្នែងកំព្រាតោកយ៉ាលម៉ាឯកឯងក្រដាច់សង្វែងគ្មានញាតិកាដាត់ដាមយំដោយដើរមកចជើយពីក្រោយដូនតាឥឡូវយើងចាប់ផ្លែឈើនេះណាជូនអ្នកពិសាសពគ្រប់មាត់ម៉ងសូមអ្នកទទួលសែបសោយឲ្យស្រួលគ្រប់គ្នាទៅផងសូមអ្នកប្រសិទ្ធិពរជ័យសិរីសួស្តីដល់កូនប្រុសកូនស្រីសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនកើនសម្បត្តិជាលំដាប់ចាប់តាំងពីពេលនេះតរៀងទៅអងបាទសូមភ្លេងសំពៅថយបាទបាទមកទៅផ្សារបាក់យើងក៏បាទចេញបាត់ជើងឲ្យស្រួលទៅបាទពិបាកកុំឲ្យពិបាកងើបកូនបាទេញលិតជាកងទាំងពីរអ្នកឡើងបាទលើកដៃប្រណមចាស់ទុំអ៊ំមីមីញាតសន្តានស្រីប្រុសឯដំលោកជំទាវចេញបាយមកចំមកកូនបាទបាទកំលឿនពេកកូនកំឡោះបាទបាទចេញលោកជំទាវសម្ដេចបាទបាទលោកផ្ដល់កិត្តិយសក្នុងពីព្រឹកនេះចេញបាយមករកគ្នាបាទចេញគុយរៀបទៀបស្មើនឹងកំរាលទៅអូនបាទគាត់បាត់ជើងឲ្យស្មើឲ្យរៀបទៅកូនអត់អីទេបាត់ជើងក៏បានហឡូ
បាទសូមចេញកូនប្រុសកូនស្រីលោកលើកដៃសំពះឡើងបាទទទួលពរជ័យអំពីអាយដំលោកជំទាវទាំងអស់បាទជ័យអង្គជ័យសួរអង្គសួរសកអង្គសកពិធីទទួលទានស្លាកំណត់ព្រេនជីដូនជីតាពិតជាមានសិរីសួស្តីជ័យមង្គលដល់កូនប្រុសកូនស្រីមែនអង្គមែនបានអ្វីជាបន្តបាទសូមចេញលិទ្ធជង្គទាំងពីរអ្នកឡើងបាទបាទចេញលើកដៃសំពះឡើងកូនកំឡោះចាប់ក្ដោបដៃកូនកំមុំក្រោកឈរឡើងបាទបាទស្មើគ្នាបាទសូមក្រុមចេញលោកជំទាវដែលមានព្រះដឹកដៃកូនកំមុំបាទបាទបាទចេញមកជុំចេញលើកដៃប្រណមឡើងបាទគ្រប់បាម៉ាក់យើងបាទចេញអោនគ្រប់បាទគ្រប់ឯដំលោកទាខាងស្ដាំបាទបាទចេញចេញបាទសុំធ្វើគេរវៈកាច់ទៅចេញគូចោលចេញលើកដៃស្ពះឡើងរវៈតសពមង្គលង្គរៈខន្ធសពបទេវតាសពពុទ្ធាសពធម្មាពាវេនសទាសោថៃពវន្តតេអ្នកខតយៈកភោតានាងបាបកហនិវេរណាប្រតតសានុភាវេនហន្ត្វាទេសੰអុបាទៈវេជិញជិញគ្រប់ភ្លេងបេះសារកាកែវខតយៈកភោតានាងបាបកហនិវេរណាប្រតតសានុភាវេនហន្ត្វាទេសੰឧបាទៈវេចេញសាធុ3ដងគាត់បាទខ្ញុំបាទសូមកាន់អញ្ញាតប្រົບនៅកម្មវិធីកាត់សក់បង្កក់សេរីកូនប្រុសកូនស្រីប៉ុន្តែជាកិច្ចខាងដើមសូមលើកហាត់ឡើងគិរវៈចំពោះលោកជំទាវបាទកតេបណ្ឌិតបាទជាសង្ឃៈបាទដែលព្រះបរមនាមបាទសម្ដេចជាអម្ចាស់បានប្រទានងារដល់លោកជំទាវបាទព្រមទាំងលោកជំទាវបាទសម្ដេចសខេងដែលបានផ្ដល់កិត្តិយសក្នុងកម្មវិធីមង្គលពាវិពាននេះបាទព្រមទាំងឯកឧត្តមជា
អធិបតីដែលបានអញ្ជើញផ្ដល់កិត្តិយសក្នុងកម្មវិធីមង្គលអាពាហ៍ពិពាហ៍នេះព្រមទាំងឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកយាយលោកតាមេបាទូចធំអ៊ំមីងមីញាតិសន្តានស្រីប្រុសទាំងអស់ដែលអញ្ជើញផ្ដល់កិត្តិយសក្នុងកម្មវិធីមង្គលអាពាហ៍ពិពាហ៍នាថ្ងៃនេះជាទីគោរពបាទព្រមទាំងកូនប្រុសកូនស្រីបាទនិងសម័យដើមការទាំងអស់បាទជាទីគោរពហូនតោទេវសង្ឃខេយោបបិទ្ធអស់ពពួកទេវតាដែលថិតថែរក្សាក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលអយ័នបេថៈសមាគមេសូមស្ដេចយាងនឹងអញ្ជើញមកជួយប្រសិទ្ធិពរជ័យសិរីសួស្ដីដល់កូនប្រុសកូនស្រីក្នុងពិធីកាត់សក់បង្កក់សិរីនេះអញ្ចឹងសូមអញ្ជើញទេវតាដែលចុះមកក្នុងពិធីកាត់សក់បង្កក់សិរីនេះដូចតទៅបាទសូមគ្រប់ជ័យបាទអើយប្រណមអើយសូមជូនពរជោគជ័យអើយបបអើយអត់ឃ្លៀងឃ្លៀតចំរើនអើយរុងរឿងរវិតសាកលអើយប្រងព្រៀតអើយដោយពុនលើThank you.
បាទក្រោយពីរបាំជូនពរដល់កូនប្រុសកូនស្រីទៅសូមតំណាងទេវតាផ្អមនាំនៅកន្ត្រៃមាសក្រប៉ាដើម្បីកាត់កោកេសាកេសីកូនប្រុសកូនស្រីដូចតទៅបាទសួស្តីថ្ងៃជ័យប្របីបិទបងប្អូនញាតិមិត្តអញ្ជើញត្រៀបត្រាសួស្តីថ្ងៃជ័យប្របីបិទបងប្អូនញាតិមិត្តអញ្ជើញត្រៀបត្រាឯកឧត្តមលោកជំទាវលោកអុកញ៉ាមេត្តាបៃតាជាពពបការីជាកលិចមើលទៅខាងកូនកលាស់ទឹកមុខស្រស់បងញញឹមប្រំប្រៃស្លៀកពាក់ហឺហាសមនឹងកូនស្រីតាមប្របីនៃរបស់ខ្មែរបុរាណពូលថាកូនប្រុសនឹងស្រីមានការស្លាបីលើកជូនពុកម៉ែរៀបការតាមក្បួនប្របីនៃខ្មែរលើកមុខពុកម៉ែឲ្យមានកិត្តិយសកលិចមើលទៅនាងអ្នកកំដរទំនងភ័យអតំណាបុកពោះធ្វើកុំភ័យមើលក្មួយអើយកលិចមើលទៅក្មួយអ្នកកំដរទំនងភ័យអតំណាបុកពោះព្រោះថាថ្ងៃនេះមានកិត្តិយសមានគេមានឈ្មោះយ៉ាងហឺហាឯអ្នកកំដរខាងកូនកលាស់បែបរៀងក្រេះក្រោងចង់ចរចាលួចមើលទៅខាងនាងនាងកញ្ញាហើយប្រុងគិតគ្នាថាចង់ប៉ែតតៃតែមិនគិតគិតឲ្យទាន់ទៅនេះឆ្នាំក្រោយជាប់គេអស់ណហើយសង្ខេបនទានតែត្រឹមនេះគួរតែត្រេះរៀងចសាចិត្តថ្មីកងប្រុសងៀងក្រោយសូមអញ្ជើញស្រីឆ្លើយឆ្លងសំដីស្រីជីវាកំនៅរីរុងអែអង្គអីសូមអញ្ជើញស្រីចិត្តទេពធីតាតាអូនក្រមុំឬមានគ្រួសារចាញ់ជើញទីតានាងឆ្លងឆ្លើយអេជើញឯជើញខ្ញុំមកដល់ហើយណាណែប្រុងបងអូនឈរបង្កាត់ចិនបងកើបានហៅភ្លៀងមកផ្លែតចឹងល្អណាអូនទាន់ពេលវេលាខ្ញុំមកដល់ហើយឯណាណែបងប្អូនឈរបង្កាត់ចិនបងកាយនៅសំឡាញ់សំឡោចិត្តប្អូនបងឲ្យហៅមកមានការអ្វីស្រីស្រាំងនៅជំទើតូចចំណាប់តូចមែនទេមកក្តាប់សាច់ឲ្យសខ្ចីស្រីស្រាំងនៅជំទើតូចចំណាប់ចាចាម្ចាស់បង
បើហើយសាច់អីសោះខ្ចីចេះតែបញ្ជួយដឹកសអីណារេបងមិញនៅម្នាក់ឯងមើលទៅសណាអូនអុយទៅមកឈរចិត្តក្មួយស្រីកូនកំមគឺថាលែងសកើតឯអូនឯងចុះបើសបល់ខ្ញុំតែប៉ិតដឹងហើយបងម្ចាស់បងហៅខ្ញុំម្ចាស់មកមានកិច្ចការអ្វីដែរបងថ្ងៃនេះមានការសំខាន់ណាស់អូនទេពធីតាចា៎អុយអូនស្លៀកពាក់ដូចដឹងរឿងមុនដែរណាខ្ញុំស្លៀកពាក់តែចឹងហូលចងក្បិនអាវបពៈឈៀងចា៎អុយឡើងមកគាល់បងដែលជាសេនាធិការរបស់ទេវតាចា៎បងដឹងថ្ងៃហ្នឹងមានហេតុការអីអត់មិនទាន់ដឹងទេម្ចាស់បងមានកិច្ចការអីហើយខ្ញុំម្ចាស់បញ្ញាបញ្ញាដល់ឋានៈហ្នឹងមានការសំខាន់ព្រោះថាថ្ងៃនេះឯកឧត្តមលោកជំទាវមេត្តាបិតាទាំង4ខាងមុខយើងនេះណាអូនចា៎បងលោកជាមេត្តាបិតាប្រកបទៅដោយព្រំវវិហារធម៌4ចា៎ហៅថាមេត្តាករណាមុទិតាឧបេក្ខាចា៎លោកបានរៀបមង្គលការបុត្រាបត្រីរបស់លោកឲ្យដល់ម៉ោងដល់ពេលនេះគឺខ្វះនូវវត្ថុមួយយ៉ាងគេហៅថាវត្ថុទិព្វមានអ្វីខ្លះទៅបងគឺកំបិតកោកៃកត្រៃមាសក្រាស់ប្រាក់កញ្ចក់ទិព្វទឹកគន្ធៈពីដោចាចានៅឋានកដាលឹងពិបាករណាស់វត្ថុទាំងហ្នឹងកំរក្រក្រៃណាស់កំរក្រក្រៃណាស់អញ្ចឹងហើយបានជាលោកបានពឹងពោរដល់លោកគ្រូអាចារ្យដុតភុកដុតទៀនបួងសួងសង្ពងសង្រងដល់សកទេវរាជកំពូលនៃស្ដេចទេវតាដើម្បីឲ្យលោកប្រទៀននូវវត្ថុទិព្វហ្នឹងបានដល់ដៃលោកវិមានលោកកាត់សក់ប្រកក់សរីបុត្រាបត្រីថ្ងៃរៀបមង្គលការឥឡូវសកទេវរាជកំពូលនៃស្ដេចទេវតាលោកបានចាត់ចែងយើងទាំងពីរនាក់ដែលជាសេនាធិការហើយហោមនូវវត្ថុទិព្វហ្នឹងចុះទៅឋានកដាលចាម្ចាស់បងហ្នឹងហើយអញ្ចឹងបានថាថ្ងៃនេះវាល្អពិសេសពិសាលអញ្ចឹងប្រកបណាបងមិនត្រឹមប៉ុណ្្នឹងមានវត្តមានដល់ខ្ពង់ខ្ពស់ដល់អត់ដងអត់ដំចាហ្នឹងពីលោកជំទាវកតេសង្កហបណ្ឌិតបាទម៉ែនសំអនបានផ្ដល់កិត្តិយសលោកជំទាវសម្ដេចចាបាទអុកញ៉ាឯកឧត្តមលោកជំទាវអញ្ជើញចូលរួមឯកឧត្តមនាដំស្នៃកតេបណ្ឌិតហ៊ីងមិនហៀងក៏បានផ្ដល់កិត្តិយសឯកឧត្តមលោកជំទាវជាភ្ញៀវកិត្តិយសច្រើនទៀតយើងមិនបានរៀបរាប់អស់ទេណាអូនបងអើព្រោះថាបានផ្ដល់កិត្តិយសចំពោះក្មួយប្រុសក្មួយស្រីថ្ងៃនេះអាធិកអធមណាស់ថ្ងៃនេះអញ្ជើញមកសិលោកអ្នកមានគុណយើងបងអើសុទ្ធតែលោកអ្នកមានគុណយើងទាំងអស់ចាអ្នកមានគុណយើងណាអូនចាចាហើយ4ព្រះអង្គខាងមុខយើងក៏មានគុណយើងដែរចាមែនហើយបងជម្រាបសួរបានម៉ានដងហើយមិញជម្រាបសួរបានពីរបីដងហើយជម្រាបសួរម្ដងទៀតចាអូលោកអ្នកមានគុណលោកអ្នកមានគុណខ្ញុំបាទចិត្តលាយតាំងពីម្សិលមិញរហូតដល់ថ្ងៃនេះចាមែនហើយបងពិសេសពិសាលណាស់ចិត្តលាយបំផុតត្រង់អាដែងវែកយើងជិះទូកចិត្តបានណាអូនគ្រាន់តែដឹងថាលេងបុកលាក់ត្រូវមានទូកជិះធ្វើទូកហើយបាទហើយឲ្យទៅជិះមែនតែនហ្មងចាទៅមកទៅមកពីជើងទឹកចង់កលាស់ទូកចាចេះបានដាក់មួកសុវត្ថិភាពទៅបាយទឹកទេយំមិញបាយទឹកតើល្ងាចមិញហ្នឹងហើយអញ្ចឹងមកតាថ្ងៃនេះថ្ងៃដ៏ឧត្តុង្គឧត្តមមហាប្រសើរដ៏ល្អប្រពៃណាស់ចាយើងក៏មានសំណាងដែរណាអូនសំណាងយ៉ាងម៉េចខ្លះទៅបងយើងមានសំណាងថងថាយើងទាំងពីរអ្នកហ្នឹងគឺសកទេវរាជស្ដេចទេវតាលោកបានចាត់ឲ្យយើងដែលជាសេនាធិការហ្នឹងបានចុះទៅឋានកដាលចាអញ្ចឹងហីបងអញ្ចឹងបានថាយើងត្រូវមានសំណាងបានចុះទៅហ្នឹងណាអូចាអញ្ចឹងគាត់ថាកុំឲ្យយូកានាំគ្នាហោះចុះទៅឋានកដាលណាអូនចាចាមកចាបងចែងកិច្ចការជូនលោកមេបាឲ្យបានសម្រេចជោគជ័យចាធ្វើដំណើរទៅណាបងហ្នឹងហើយថ្ងៃនេះថ្ងៃថ្ងៃជាថ្ងៃបានពលីមង្គលហើយសួស្ដ
យថ្ងៃសួស្តីថ្ងៃនេះថ្ងៃថ្ងៃជាថ្ងៃបានពលីមង្គលហើយសួស្តីមង្គលហើយសួស្តីទេវបុត្រទេពធីតាស្រីចុះទៅនិថានកណ្ដាលកន្ត្រៃមានហើយក្រាស់ប្រាំងអើយវត្ថុមានលែងសែនល្អត្រកាលល្អហើយប្រកាលក្រាស់ប្រាំងអើយវត្ថុមានលែងសែនល្អត្រកាលល្អហើយប្រកាលដាអូនចាម្ចាស់ហេតុតកូនលោកទាំងពីរមានភ័ព្វព្រេងវាស្នាខ្ពស់ជាគូព្រេងគូព្រឹទ្ធគូតាំងពីអតីតដល់បច្ចុប្បន្នដូច្នេះគ្រាន់តែយើងនឹកឃើញថាចង់សយុទ្ធចំឋានកណ្ដាលកាលណាឥឡូវនឹងបានដល់ឋានកណ្ដាលដូចគេប្រាថ្នាហើយអូនមើលចោះមានផ្កាស្រស់ចម្រុះពណ៌ល្អប្រពៃនៅខាងមុខខ្លោងទ្វារជ័យមានដាំដើមចេកមាសចេកប្រាក់ដែលជាប្រភ្នូលល្អតាកូនលោកទាំងពីរការហើយរកទទួលទានមានបានចម្រុងចម្រើនកើនលុយមាសប្រាក់ចំណែកនៅលើអាសនៈខាងមុខយើងក៏រៀបចំបានល្អដែរណាអូនចាចាបងមានតាំងពីស្លាពាន់មលូពាន់រៀបចំគ្រប់គ្រាន់មានទៀបថងរងគូផ្កងជាមួយនឹងផ្កាស្លាថ្មីផ្លែឈើនំចំណីថ្វាយដល់ទេវតាអូយល្អប្រពៃណាបងអូយយើងមើលពីឋានលើមកឃើញថាព្រាលព្រាលទេមិញហ្នឹងណាចាមកដល់ឋានកណ្ដាលច្បាស់ចេះតែឡើយច្បាស់ចេះតែម្ដងបងអូនមើល1 2 3 4 5 6 7 8ដួង8ដួងនេះស័កសមល្អទាំងអស់ណាស់ម្ចាស់បងស្អាតទាំងអស់តែសមអត់ខ្ចោះ2ដួងប្រឡោះកណ្ដាលអ្នកសមលើសគេតែម្ដងណាទេស្អាតណាស់អូនមើលខាងនិស័យកូនកឡោះចាគ្រាន់តែឃើញដឹងតែអ្នកមានបាទមើលមិនដឹងអ្នកមានអើចុំមិញមើលខ្សែក្រវ៉ាត់មាសឲ្យដាំសិតទៅពេជ្រទៀតត្បូងពេជ្រទៀតអូយម្ចាស់បងហើយល្អណាស់ណ៎បងណោះស្អាតណាស់និស័យកូនកឡោះបើយើងនិយាយតាមអបនិស័យអត់សូវខុសទេអ្មេចខ្លះតើបងគេហៅថាបុរសចិញ្ចើមក្រាស់ថ្ងាសទលាយចមោះស្រួយបបោមាត់ព្រែកភ្នែករៀងតូចបន្តិចហ្នឹងសម្លឹងមកគេថាថាមានមុនស្នេហ៍អូយសម្លឹងមកមានមុនស្នេហ៍បុរសមុខមានហុងស៊ុយមានរីស័យខ្ពស់ចានេះគេហៅថាអ្នករៀនចេះដឹងជ្រើជ្រះបញ្ញាជ្រះវៃចាចាឧស្សាហ៍ព្យាយាមទៀតឧស្សាហ៍ព្យាយាមទៀតណាបងមិនត្រឹមប៉ុណ្ណឹងមានចិត្តស្មោះត្រង់ទៀតអូស្មោះត្រង់អ្ហ្មេចខ្លះតើបងអ្នកក្មួយស្រីមានភ័ព្វព្រេងវាសនាបានលោកប្រុសធ្វើជាស្វាមីក្មួយដេកតាពីសំនាងធំតក្មួយយ៉ោយសំនាងធំណាបងសំនាងធំតលុយកាក់ប្រាក់កាសបើលោកប្រុសរកបានមក10,000ដុល្លារប្រពន្ធគឺថាដឹងតាពី1,000ហើយហីរកមកដល់10,000ឲ្យប្រពន្ធតែ1,000ទេបងហើយចឹងអូនឯងឆ្ងល់ហើយចុះ9,000ទៀតដែរណាហើយក៏ឆ្ងល់ឯងឆ្ងល់អ្នកអត់បានរៀនជ្រើជ្រះអត់ដឹងអូនឯងចុះបើខ្ញុំឆ្ងល់មែនសម័យនេះមនុស្សសម័យទំនើបយ៉ាងម៉េចបងគេហៅថាសម័យកុំព្យូទ័រអ៊ីនធឺណិតវាខ្សែសម័យសបោសបាយសបោធនធានមនុស្សសបោអ្នកចេះដឹងសម័យដែលជោអូនឯងអត់ដឹងហេចាសបោសបាយណាស់សម័យដល់ពុទ្ធទំនាយណាអូនពុទ្ធទំនាយម៉េចបងពុទ្ធទំនាយចាស់ចាស់ម្ដាយអាយាយខ្ញុំពីដើមខ្ញុំទៅតូចតូចគាត់ចឹងអែលក្បាលចេះគាត់ថាចៅឯងសំនាងហើយជំនាន់ចៅឯងទៅគឺថាសបោសបាយណាស់ដល់ពុទ្ធទំនាយភ្នែកទឹបតិចទឹបមាត់ទឹបអញ្ចឹង
នឹងអុយភ្នែកតឹបអ្ហ្មាច់តើបងអុយភ្នែកតឹបសពថ្ងៃយើងសិតភ្នែកតឹបហ្នឹងចេះអ្នកមានចង់មើលអីដឹងអស់នៅមើលនណ្ដាយទូរស័ព្ទហើយចុះតិចតឹបពិភពលោកមានព័ត៌មានក្នុងស្រុកប្រទេសយើងមានអីណាគឺថើមើលបានទាំងអស់នៅចឹងចាហើយដល់ពេលតិចតឹបបងចិត្តតិចតឹបយើងនិយាយទូរស័ព្ទហ្នឹងមិនតិចតឹបចឹងហើយចង់និយាយពីហ្នឹងដល់អាមេរិកកាំងបារាំងអង់គ្លេសកូរ៉េអូស្ត្រាលីយើងនិយាយបានទាំងអស់ហើយដល់ពេលមាត់តឹបមាត់តឹបដល់ម៉ោងពេលមហូបឆ្អិនឯងចឹងយើងចង់ហូបអីហូបហ្នឹងបានចឹងណោះហ្នឹងគេហៅថាស្រុកសបោសបាយចឹងណាអូនណាសម័យដែលជួសម័យសុកស្រានត្រានចឹងហើយតាសានត្រានហើយយើងសបោសបាយអត់ចេះខ្វះទេហើយបងនេះអ្នករៀនចេះដឹងគេចេះគិតគូរច្បាស់លាស់មួយម៉ឺនហ្នឹងឲ្យប្រពន្ធ1000គ្រាន់ឲ្យដូរចលុយខ្មែរទិញមហូបទិញបន្លែចរាចរជីវភាពប្រចាំថ្ងៃទេអញ្ចឹងហើយចុះ9000ទៀតអូនយកទៅដាក់ធនាគារអូអញ្ចឹងវាចូលកងធនាគារអុយមែនវាមួយម៉ឺននឹងមួយម៉ឺនដល់យើងវាមួយម៉ឺន20000 30000 4 10ឆ្នាំក្រោយកូនចាយលែងអស់កូនរៀនលែងអស់អូគាត់គិតគូរវែងឆ្ងាយណាបងអញ្ចឹងក្មេងឥឡូវមិនមែនដាក់លុយក្នុងកប៉ៅដូចយើងទេដាក់សិតក្នុងធនាគារដាក់សិតក្នុងធនាគារខ្ញុំក៏យកទៅដាក់នៅធនាគារដែរអូនឯងមានលុយមានកាយយកទៅផ្ញើធនាគារអត់ខុសទេចាក៏ប៉ុន្តែមុខអូនឯងបើទឹកខ្ចីអញ្ជើផ្ញើក៏មានទេមុខនេះនោះយកថ្ងៃមុនយកផ្ញើអស់ឲ្យផ្លងយកផ្ញើអស់ហើយអើផ្ញើទាំងគង់វងល្អណាស់ប្រសាថាអើតផងមួយខែទៅម្ដងណាអូនស្អាតទេចាសំណាបងក្មួយប្រុសយើងតាំងពីល្ងាចទូសមនេះដឹងទៅពីញញឹមយកសេរីសុខស្ដីអត់ទាន់និយាយរកខ្ញុំបានមួយម៉ាត់ទេទៅញញឹមរហូតពួកអត់ប្រកាន់ទេក្មួយជាប់ញញឹមចាញញឹមទទួលសេរីសុខស្ដីថ្ងៃមង្គលស្អាតណាស់កូនកលោះសុភាពរៀបសារហុចមើលក្មួយស្រីយើងបងអើយកុយគុនកូនកមុំចោះភាក់មូលក្រឡង់ដូចវងច័ន្ទថ្លាសក់ដូចភូមិរាញញឹមប្រំប្រៃអ្នកត្រាខ្មៅស្រលដូចនិលចរណៃថ្មិញដូចគេក្រៃស័កសំអស់ចាចង្កេះមូលក្លំសំនឹងជើងដៃចរិយាថ្លាថ្លៃសុភាពរៀបសារនឹងហើយអូនតំណាលវត្តលវន់ទុនមានលក្ខណាពាក្យពលចរចាផ្អែមគូឲ្យចង់ស្ដាប់ណាម្ចាស់បងនេះគេហៅថាបញ្ញាពិតកលយ៉ាណៃដែរជាស្រីគ្រប់លក្ខណាអូនស័កសមគ្នាណាស់អូនឯងមើលនេះគឺជាកុលបុត្រកុលធីតាដ៏គំរូសម្រាប់ប្អូនប្អូនចំនួនក្រោយណាស់ចេះថែរក្សាកិត្តិយសគេឈ្មោះឧត្តមឧត្តមបានរៀបចំមង្គលការទៅតាមម្ដាយទុកឪពុកដាក់តាមប្រពៃណីអំពីបុរាណបានល្អណាស់គេហៅថាអាចតេជិតបុត្រល្អបំផុតកំរនឹងរកបានប្រៀបដូចជាដុំមាសដុំពេជ្រសម្រាប់មាតាបិតាលោកសប្បាយចិត្តណាស់ដែលកូនទាំងពីរទុកកិត្តិយសជូនណាអូនប្រកបមែនណាម្ចាស់បងលៀងហើយលៀងទឹកដប់ហូបកើតមករូបល្អស្រស់អើយសែនស្រស់ដូចញើកណ្ណមកពីសួគីនេះណាអូនសំអើយសែនសំរកគូនេះនេះមកព្រៀបផ្ទឹមគ្មានមើលណាគូស្នេហ៍ទាំងពីរប្រានកល្យាណសែនសំម្លេះទេគូអើយ
ដិតណាពិតមិនប្រាប់ណាគូស្នេហ៍ទាំងពីរនេះទេវតាលោកបានចាមកហើយថាប្អូនប្រុសប្អូនស្រីយើងទាំងពីរមានផលព្រីងវាសនាខ្ពស់ណាស់ដែលបានកើតមកជាមនុស្សក្នុងត្រកូលនៃអត់ដងអត់ដំរៀបចំមង្គលការឲ្យរកទទួលទានមានបានចម្រុងចម្រើនកើនលុយមាសប្រាក់តិចតិជុំសុខដុមរមនាអាយុយឺនយូរទៀតផងចាម្ចាស់បងអញ្ចឹងយើងឃើញហើយណាអូនថានេះហើយជាមង្គលការរបស់ក្មួយប្រុសក្មួយស្រីដល់ពេលយើងបួងសួងយុវធុទឹកចូលជប់លោកមេមាសូមរំលឹកនឹកគុណដល់សកទេវរាជកំពូលនៃស្ដេចទេវតាសូមប្រគុណជាម្ចាស់ប្រអោនវត្ថុទឹកមានតម្លៃគឺកន្ត្រៃមាសក្រាស់ប្រាក់កញ្ចក់ទឹកទឹកកន្ធៈពីដោយបានដល់ដៃខ្ញុំទឹកពីរនាក់ដោយសេចក្តីប្រាថ្នាអេដល់ណោណោបងអត់ទាន់មកដល់ហើយឆាំតិចចឹងអូនឯងមើលទៅលើឃើញហោះពីលើមកហើយដល់ហើយលឹបស័ក្តិសិទ្ធិអូយស័ក្តិសិទ្ធិណាស់បងអើយស័ក្តិសិទ្ធិណាស់បងចេះជប់មែនអីបងបាទចេះជប់មែនអីចេះជប់មិនតលតលកូនលោកទាំងពីរហ្នឹងមានភ័ព្វវាសនាខ្ពស់ជាគូពេងគូព្រឹកព្រឹកប្រកបនៅគ្នាបានយើងឧទ្ទិសបួងសួងដល់ប្រអិនលោកនិមិត្តរបស់ទឹកដាក់នៅនឹងតែហ្មងអូគិនថាយើងរំលឹកនឹកគុណបានឃើញភ្លាមចាចាបានមកនេះគ្រប់អស់ហើយបង5មុខចាកបាត់កោកៃកត្រៃមាសក្រាស់ប្រាក់កញ្ចក់ទឹកទឹកគន្ធៈពីដោរបស់5មុខទុកដូចជាតំណាងបារមីព្រះ5ព្រះអង្គលោកយាងមកប្រោះព្រំប្រសិទ្ធពរជ័យដល់គូស្វាមីភរិយាថ្មីអូនពពាយនេះទេតើអូនកន្ត្រៃអើយកន្ត្រៃកន្ត្រៃមាសក្រាស់ប្រាក់មានអស់លោកអ្នកណារៀបការកូនប្រុសស្រីត្រូវការជាកន្ត្រៃខ្ញុំទេលោកអើយកំបិតកោកៃកន្ត្រៃមាសប្រាក់សូមជម្រាបសួរបាទចេញមកមកទីបាទហើយសូមជម្រាបសួរអញ្ចឹងថាអ្នកទាំងពីរជើញមកពីខាងណាបាទបាទខ្ញុំបាទទាំងពីរនេះដែលជាតំណាងទេវតាគេហៅថាសេនាធិការអ្នកនំសាបាទហើយហោមវត្ថុទឹកពីឋានឬមកពីឋានទេវលោកចាបាទវត្ថុទឹកដ៏មានតម្លៃគឺកត្រៃមាសក្រាស់ប្រាក់កញ្ចក់ទឹកទឹកគន្ធៈពេដៅយកមកជូនឲ្យដំលោកជំទាវឲ្យលោកមេបាលោកកាត់សពកកសរីបត្រាបត្រីថ្ងៃរៀបមង្គលការលោកត្រូវការដែរទេទៀនបាទសាធុប្របីណាស់សូមជម្រាបជូនថាលោកមេបាទាំង4លោកបានអុជធូបបួងសួងតាំងអំពីល្ងាចមិញមកថាបើសិនណាជាកូនប្រុសកូនស្រីរបស់លោកជាគូព្រេងព្រឹត្តអតីតជាតិមែននោះបាទក៏សូមឲ្យប្អូនប្រទាននៅកន្ត្រៃមាសក្រាស់ប្រាក់ដើម្បីកាត់កោកេសាកេសីឲ្យមានសេរីសុស្ដីហើយអ្នកទាំងពីរនាំមកហើយគឺខ្ញុំបាទនេះជឿហើយហើយត្រូវការរបស់អស់ទាំងនេះប៉ុន្តែខ្ញុំបាទនេះគ្រាន់តែជាតំណាងសទ្ធិមហាសម្បត្តិទេបាទចាំសូមគ្រប់ចេញចូលជួបគាត់តែម្ដងបាទអូនៅខាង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 ជួយដៃយើងបាទចេញចេញបាទបានចូលជួបដោយបាធំធំចឹងត្រូវការឲ្យលំទោនទៀតតិចណាអូនចាបងហើយយកមកខាងនេះក្រាបប្រណិប័តឯកឧត្តមលោកជំទាវអស់លោកមេបាមេដាបៃតាទាំង4ទៀតណាសូមលោកម្ចាស់ទទួលវត្ថុទិព្វហោមកអើយទទួលវត្ថុទិព្វប៉ាប៉ាម៉ាក់ម៉ាក់ទួលអស់នេះប៉ាប៉ាត្រូវកាយដៃ
បាទសូមជូនវត្ថុទិព្វមានតម្លៃពីឋានទេវលោកមកជូនលោកមេបាកាត់សក់ប្រកក់សរីបត្រាបតីលោកសូមឲ្យកើតមាសកើតប្រាក់មានសរីសួស្តីអាយុជឿនយូរឈ្នះអស់ទុក្ខសោករោគភ័យឈ្នះអស់គ្រប់មាសត្រូវទឹះទាំង8ទៀតផងទៀតណាបាទសូមលោកទទួលអូលោកបានប្រទានរង្វាន់ដល់យើងណាអូនណាច្រើនណាដាក់សិតក្នុងអាំងបាទសូមព្រោះសេចមកជូនពរជូនជ័យបាទបាទអូជូនពរអូនណាបានរង្វាន់ណាជូនពរជូនពរជូនជ័យចុចទៅមកខាងម្នាក់ទៅបាទជាតំណាងទេវតាអរព្រះគុណអើយអើយសំលឹកហាត់ថាជូនអពជ័យសម្បត្តិ3អេកូនប្រុសអើយកូនស្រីប្រាថ្នាបានដូចញើចិត្តណាជួយជូនពរជូនជ័យបងណាចាបងលោកជំទាវអើយប្រគុណខ្ញុំអើយអើយភ្ញៀវកេតយុងទាំងឆ្ងាយចិត្តណាสบายจัดนะเองงจูบจมมาไอ้มุลมัดทลายไอ้ต่อเรียงตื้อสาธุสาธุสาธุสุขภูมิสุขดาวถุสาสติวนาแพรสาที่จะประไปยียงมาปรับปรุงสิ่งเกิดเจตนาอย่างน้อมลูกเตียวไอ้จักรยานមេត្តាបៃតាចំពោះប្រុសស្រីគូទាំង2 6ប្រុស1ស្រីអ្នកកតសងខាងណាសូមជួបតែសំណាងល្អសុខភាពល្អជោគជ័យគ្រប់ភារកិច្ចការងារសុខចម្រើនធុខបាទប្រទាននៅប្រទាននឹងអើយជ័យជោគអើយប្រទាននឹងអើយជ័យជោគអើយប្រគុណថ្លៃលោកកាយសុខគ្រប់មើអប្រងមកកាយហើយអេងសុខគ្រប់មើប្រកាអើយអមាជួយដល់កូនប្រុសស្រីក្នុងថ្ងៃៀបមិន
បាមីភាំងរីអើជីអោនីការអ្នកណា
លោកប្រងទីនណីទឹកមហាត្រជាក់ណីអ្នកណាលោកប្រងទីនណីមានតែទេវតាបាទ
ៀបការ